អោអ្នកគ្រូក្រមុំអ្នកគ្រូក្រមុំអ្នកគ្រូក្រមុំខ្ញុំសូមជម្រាបសួរអ្នកគ្រូល្អម្លេះអ្នកគ្រូល្អម្លេះលោហើយមានចំណេះពិសេស